យល់ម៉ែអ្នកគ្នាថ្ងៃនេះដែរស្រីស្អាតបបួលខ្ញុំបាញ់ custom មួយស្មើអ្នកគ្នាជាមួយខ្ញុំដាក់សលេងគាត់ឲ្យអ្នកគ្នាស្ដាប់ហ៎ មកចេះខ្លាយមិនកាណា First blood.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  ចូលម៉ែអ្នកគ្នាថ្ងៃនេះដែរស្រីស្អាតបបួលខ្ញុំបាញ់មួយស្មើអញ្ចឹងណាតែអត់ជាបញ្ហាទេអ្នកគ្នាចាំមើលកន្លែងនេះអាចយ៉ាស់ក្បាលខ្ទេចចយម៉ែខ្ញុំសាហាវដែរអញ្ចឹងណាហើយដោយសារខ្ញុំជាប្រុសស្មោះអញ្ចឹងណាគ្នាយើងខ្ញុំអត់បិទគាត់សូនទេខ្ញុំចាំបិទគាត់600អ្នកគ្នាបិទគាត់6ឲ្យគាត់ឈឺចាប់អញ្ចឹងណាគ្នាយើងហើយតើឥឡូវគ្នាយើងទៅមើលបន្តទៀតអាកន្លែងនេះលោតអាយ៉ាស់ក្បាលមួយទៀតចយ2បាត់ហើយ2បាត់ហើយចំគ្នាយើង2-0បាត់ហើយខ្ញុំគ្រាន់តែគម្រាមឯងលើសអត់ហ្នឹងលើសអត់អើបើលើសចាំខ្ញុំបធូរដៃឲ្យអញ្ចឹងឥឡូវគឺថា2-0ទេអ្នកគ្នាហើយតើឥឡូវយើងទៅមើលបន្តទៀតអាយ៉ាយ៉ាចង់ទៅណាចង់ទៅណាឆាប់ចេញមកអាយ៉ាយ៉ាយ៉ាអីអីយ៉ាយ៉ាក្បាលខ្ទេចទៀតចយហើយហើយអ្នកគ្នាចាំមើលមើលចង់ដឹងថាខ្ញុំបាញ់ឈ្នះគាត់អត់អ្នកគ្នាហើយអ្នកគ្នាមើលវីដេអូនេះអ្នកគ្នាកុំភ្លេចជួយ like ម្នាក់មួយផងហើយបើគ្នាយើងណាអ្នកដែលមានតម្រូវការចង់ top up diamond គ្នាយើងអាច top up បាននៅ website Puma KA យាយវាថា website គាត់គេថាល្អខ្លាំងមែនតើគ្នាយើងដាក់ភ្លាមចូលភ្លាមសុវត្ថិភាព100%ហើយសម្រាប់ link website គាត់គេថានៅក្រោម profile TikTok ខ្ញុំអ្នកគ្នាហើយតើឥឡូវយើងមកមើល gameplay របស់យើងបន្តទៀតឥឡូវហ្នឹងគេថា3ទល់នឹង1អ្នកគ្នាមិនចាញ់គាត់មួយអញ្ចឹងណាកន្លែងនេះលោតទៅអាយ៉ាស់ក្បាលខ្ទេចទៀតចូលអើយខ្ញុំច្រឡំដៃអ្នកគ្នាខ្ញុំថាតឲ្យគាត់ខ្លះច្រឡំដាក់4 1អត់ហើយតែអត់ជាបញ្ហាទេចាំវគ្គក្រោយខ្ញុំអើយតឲ្យគាត់អីចឹងណាតោះឥឡូវយើងទៅមើលបន្តទៀតអាយ៉ាអាកន្លែងនេះលោតទៅអាយ៉ាស់ក្បាលរបស់គាត់បាត់ហើយចុំម៉ែអើយស្រីមែនតែទឹកដៃអែមហើយអ្នកគ្នាហ្នឹងហើយឥឡូវខ្ញុំតឲ្យគាត់បាន2ហើយហើយអាកន្លែងនេះគាត់ដាក់ខ្ញុំបែកក្បាលមួយមើលរត់ទៅដាក់ខ្ញុំបែកក្បាលមួយទៀតចយមកសាហាវហើយម៉ែទឹកដៃអែមហើយចង់និយាយថាអែមអើយស្អាតហើយបាញ់សាហាវទៀតអ្នកគ្នាចូលម៉ែអែមហើយអែមហើយហើយបាទកន្លែងនេះវិញងាប់ដោយសារស៊ូនទាំងអស់គ្នាអើយតែចាញ់គាត់អីណាអ្នកគ្នា4ស្មើបាត់ចយមកដល់កហើយបាទកន្លែងនេះវិញលោតទៅអាចយះក្បាលរបស់គាត់ទៀតចយម៉ែអើយដល់កហើយតែខ្ញុំអត់ឲ្យគាត់ឡើងច្រើនទេគ្នាយើងខ្ញុំតឲ្យគាត់ឈ្នះមួយវគ្គចាញ់មួយវគ្គឈ្នះវគ្គចាញ់មួយវគ្គអញ្ចឹងណាកន្លែងនេះលោតទៅអាចយះក្បាលមួយទៀតឥឡូវហ្នឹងគឺថា5ស្មើហើយអ្នកគ្នាខ្ញុំតឲ្យគាត់តែមួយវគ្គមួយវគ្គទេអ្នកគ្នាដោយសារអីគោលបំណងខ្ញុំខ្ញុំចង់បិទគាត់6អ្នកគ្នាបិទគាត់6មិនឈឺចាប់បិទ0អត់សូវឈឺចាប់ប្រហែលទេបិទអា6ហ្នឹងចុកប្រហើយអាកន្លែងនេះអាយះក្បាលរបស់គាត់ទៀតបាត់ហើយចយមើលអាកន្លែងនេះបុកពោះដែរអញ្ចឹងណាគ្នាគាត់ឡើង6មុនអីចឹងតោះឥឡូវហ្នឹងគឺថាដល់វគ្គខ្ញុំបុកពោះហើយគ្នាយើងចង់ដឹងថាខ្ញុំឈ្នះគាត់អត់អ្នកគ្នាកុំភ្លេចទស្សនាឲ្យដល់ចប់តោះឥឡូវហ្នឹងគឺថា5ទល់6អ្នកគ្នាចយមកបុកពោះជាមួយតែកន្លែងនេះលោទៅអាយះក្បាលខ្ទេចមួយដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺថាខ្ញុំឲ្យគាត់ឈ្នះខ្ញុំមួយវគ្គចាញ់ខ្ញុំមួយវគ្គអីចឹងណាគ្នាយើងហើយឥឡូវហ្នឹងគឺថា6ស្មើហើយអ្នកគ្នាហើយអ្នកគ្នាចង់ដឹងថាវាណាគេឈ្នះអ្នកគ្នាតោះទៅមើលទាំងអស់គ្នាអាកន្លែងទៅនេះលោទៅអាយះក្បាលខ្ទេចទៅបាត់ហើយចោមឃើញអត់ខ្ញុំថាបិទ6បិទ6ហើយចេះស្អីប៉ុណ្ណេះចូលមកអើយស្រីស្អាតហ្នឹងឈឺចាប់ដល់សង្សារខ្ញុំឈឺចាប់ដល់ចុយសង្សារទៀត យ៉ា bro សម្រាប់ចឹងហ៎តា អូមែនខ្ញុំនឹកឃើញហើយគ្នាយើងលើក្រោយខ្ញុំបបួលគាត់បាញ់ custom បើគាត់ចាញ់ព្រមធ្វើសង្សារខ្ញុំតែបើគាត់ឈ្នះខ្ញុំគាត់នៅតែធ្វើសង្សារខ្ញុំដែរ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន